មែនហើយពូកែចាប់កំហុសបែបនេះអ្នកណាហ៊ានកុហកនោះបើជារឿងពិតឆ្លើយត្រូវគ្នាទៅពេលខ្ញុំសួរឆ្លើយព្រមគ្នាឆ្លើយឲ្យដូចគ្នាចាំបាច់ឲ្យរងចាំធ្វើអីកុំគិតយូរពេកណាបើមិនចឹងទេខ្ញុំគិតថាក៏អស់ហើយហើយខ្ញុំសួរណាផ្កាពណ៌អីគឺសផាត់កាន់ផ្កាពណ៌សហ៎ក្រហមសអឺយ៉ាមែនខ្ញុំខុសទៀតហើយគឺផាត់នេះពូកែផ្លេចខ្លាំងណាស់បាទមែនហើយសួរខ្ញុំខ្ញុំចាំបានទាំងអស់គឺថ្ងៃហ្នឹងផាត់ពាក់អាវពណ៌ក្រហមហើយកាន់កាកឡាពណ៌ខ្មៅចាំបានទេអឺមែនហើយមែនហើយអឺអឺអឺអញ្ចឹងហ៎បាទពាក់អាវពណ៌ក្រហមកាកឡាបពណ៌ខ្មៅហ៎ចាំបានច្បាស់ណាមនុស្សស្រីគឺអញ្ចឹងហើយបងបកែចាំរឿងផ្សេងផ្សេងបានច្រើនណាស់ណាបានណាផាត់យើងមិនចង់ស្ដាប់ទេអស់សំណួរអញ្ចឹងបងជឿពួកយើងហើយមែនទេជឿជឿថាយើងនេះត្រូវគេបោកប្រាស់ហើយអើយបើនៅអះអាងថាជាការពិតនេះតាមយើងមកឯងគិតថាយើងលួងមែនទេនេះឯងស្មានតែបងប្រុសឯងមិនដឹងមែនទេថាឯងនេះមិនចង់ត្រឡប់ទៅប្រទេសថៃភ្ជាប់ពាក្យទើបឯងបោកប្រាស់យើងមែនទេអាផាត់បើដឹកថាឯងមានប្រពន្ធហើយផ្ទៃពោះនៅទីនេះឯងបោកប្រាស់យើងធ្វើអ្វីទៅមិនមែនចឹងទេបងនាងក៏ដូចគ្នាដែររួមគំនិតខ្ញុំបានផ្ដល់ឱកាសឲ្យនាងហើយឲ្យនិយាយការពិតខ្ញុំមិនខឹងទេតែនេះស្អីគេនាងនឹងអាផាត់បោកប្រាស់ខ្ញុំទាំងដែលការពិតនាងអាផាត់នេះគ្មានមនោសញ្ចេតនាស្រឡាញ់គ្នាដូចនិយាយបន្តិចណាទេណាពិតមែនទេមែនទេមែនទេគឺគឺអូយនេះហេតុអីបានជាលោកនិយាយបែបនេះចំពោះខ្ញុំដែលនៅក្នុងពោះរបស់ខ្ញុំនេះក៏ហក់ដែរនេះលោកមើលងាយខ្ញុំពេកហើយណានេះលោកគិតថាខ្ញុំចិត្តងាយដល់ថ្នាក់បណ្ដោយឲ្យខ្លួនមានផ្ទៃពោះជាមួយមនុស្សដែលខ្លួនមិនបានស្រឡាញ់ចឹងអីខ្ញុំមិនតាំងចិត្តទេតែខ្ញុំចង់ដឹងការពិតណាការពិតគឺនេះហើយខ្ញុំមានផ្ទៃពោះកូនក្នុងផ្ទៃនេះហើយជាការពិតណានេះលោកលោកលោកឈប់សួរខ្ញុំបានទេថាយើងទាំងពីរស្រឡាញ់គ្នាមែនឬក៏អត់ផាននេះលោកចាំបណ្ដោយឲ្យបងប្រុសរបស់លោកមើលងាយមើលងាយភរិយារបស់ខ្លួនឯងបែបហ្នឹងអីមកណែអូយអើយអឺបងដុនបងកំពុងតែធ្វើឲ្យប្រពន្ធខ្ញុំយំណាបងធ្វើបែបនេះធ្វើអីទៅហ៎បងអើណែយើងប្រាប់ថាយើងមិនតាំងចិត្តទេផានប្រាប់ឲ្យបងប្រុសរបស់លោកសុំទោសខ្ញុំភ្លាមមកអើយអេណែបងដុនត្រូវសុំទោសអាណាភ្លាមទៅអើយអាផាត់នេះឲ្យចង់ឲ្យយើងអូខេខ្ញុំសុំទោសណាខ្ញុំសុំទោសឈប់និយាយបែបនេះទៀតហើយណាអឺបានត្រូវដឹងថាយើងទាំងពីរស្រឡាញ់គ្នាហើយពេលនេះខ្ញុំកំពុងតែប៉ពោះកូនរបស់យើងហ៎អញ្ចឹងហ៎ហ៎គិតមែនហ៎ណែឈប់យំទៅបានទេខ្ញុំសុំបងឈប់ទៅតទៅនេះ លោកឈប់ធ្វើបាបចិត្តខ្ញុំដោយការសួរសំណួរបែបនេះបានទេ អូយអាផាត់នេះដល់ថ្នាក់ផងនេះខ្ញុំជប់ទៅជប់យំណាជប់យំទៅខ្ញុំសុំបណាខ្វះគេខ្វះគេសុំបណាខ្វះគេខ្វះគេ ជួបជីវ៉ាភ័យអូខំប្រឹងស្ដាប់ពាក្យបងសាស័ព្ទឃ្លាបន្តពាក្យបងពោលពីរូបពេក្រៃកែវភ្នែកបងអងរួនចិត្តអូនហើយសួនបេះដូងចង់នៅក្បែរសួន អូហូណែអាមេនេះយើងឃើញឯងចាក់វាមួយខែហើយណាអូយស្អាតណាស់នេះបើមាននរណាគេចាក់កសាញ់រុំកស្អាតស្អាតបែបនេះឲ្យយើងណាយើងស្រឡាញ់ស្លាប់ហើយស្រឡាញ់ស្លាប់ហើយហីពិតមែនហើយអឺណែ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 នេះចាក់អាផាត់តាមែនទេអូមែនហើយអ่ะចុះនេះតនដែរអីគេចិត្តត្រឡប់ទៅវិញហើយណានាងមេហេតុអីមិនតន់ស្រុកថៃក៏មានរដូវរងាដែរអឺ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 ពេលនេះបកែនិយាយណាបាននិយាយទៅឯងនេះណាឃើញស្លូតបូតបែបនេះទេប៉ុន្តែក៏អាក្រក់ខ្លាំងណាស់ដែរអាក្រក់ខ្លាំងយ៉ាងម៉េចអញដឹងតែខ្លួនឯងបកែអៀនមិនហ៊ានសារភាពស្នេហ៍ជាមួយអាផាត់ទៅចាក់កសែងរងកទៅប្រាប់គេចំនួនអានគិតថាបើខ្ញុំចាក់ឲ្យផាត់ហើយគេដឹងទេថាខ្ញុំលួចស្រឡាញ់គេអឺហ៎ណែឃើញអាផាត់ស៊ីស្មៅចំនួនបាយមែនទេហ៎ធ្វើឲ្យគេបែបនេះអ្នកណាក៏ដឹងដែរអញ្ចឹងយើងប្រញាប់ចាក់សិនណាអូយកំអីកំអីភ្លេចហើយហ៎ថាពេលនេះអាផាត់និងអាណានេះគេត្រូវបន្លំធ្វើជាប្តីប្រពន្ធនឹងគ្នាទោះបីជាអាផាត់ស្រឡាញ់មេនេះក៏មិនអាចប្រាប់បានដែរចុះអ្នកណាថាពួកគេទាំងពីរអ្នកជាប្តីប្រពន្ធនឹងគ្នារហូតទៅនោះអូយណែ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 ខ្ញុំសុំបងឈប់យំទៅបានទេឈប់ធ្វើឲ្យយើងខ្មាស់គេទៅណែញ៉ាំទៅបានទេមានផ្ទៃពោះនេះញ៉ាំអានឹងគឺមិនល្អទេទុកទៅមិនបានទេរបស់ជៀនរបស់ខ្លាញ់មិនល្អចំពោះកូនក្នុងផ្ទៃទេមិនបានទេគ្រូពេលប្រាប់ទេមានផ្ទៃពោះហាមញ៉ាំរបស់ដែលមានជាតិហ្គាសអើយញ៉ាំអានេះក៏មិនបានញ៉ាំអានោះក៏មិនបានតើខ្ញុំញ៉ាំអីវិញបានគឺនេះហើយទឹកសុទ្ធផ្លែឈើយ៉ា យ៉ាងម៉េចផ្លែឈើហ្នឹង អើយ ហើយនោះអាណានឹងបងណាដុននោះ អើយឃើញហើយឃើញហើយអើយ អាអាណារងចាំយូរទេយកខ្លាំងណាស់ប្រាប់ថាណានៅមាត់ទន្លេមិនដឹងថានៅត្រាខាងណាត្រាខាងនេះខាងនោះហើយវែងយ៉ាងនេះមានរាប់គីឡូម៉ែត្រប៉ុន្តែបើខ្ញុំគ្មានផែនទីស្មានខ្ញុំក៏មិនឈរទីនេះដែរ អើសុំទោសសុំទោសណាខ្ញុំជាអ្នកខុសអេពេលខ្លះណាខ្ទើយក៏ចេះងដែរណាខ្ញុំគិតថាបងណាដុនទៅកន្លែងមួយមានមនុស្សចូលចិត្តទៅច្រើនណាហើយមានកន្លែងថតស្អាតស្អាតទៀតផងណាបងចូលចិត្តមិនខានទេបន្តិចទៀតយើងត្រូវបែកគ្នាហើយត្រូវត្រឡប់ទៅប្រទេសថៃវិញហើយថតរូបជុំគ្នាទេចាំខ្ញុំថតឲ្យណាអើអើថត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  ថត អើ រៀបចំខ្លួនរៀបចំខ្លួន ឆយស្រួលឆយស្រួលអើ អើសក់ក្របមកហើយមើលនេះឆយស្រូបមកមើល បាទនៅចិត្តប្រពន្ធទៅល្អជាងណាអូអើយ៉ាងម៉េចដែរអូនហត់នឿយទេ មិនហត់ទេ ស្អាតណាស់ នេះគេសើចំអកឲ្យឯងនឹងណា មើលមើលមកខ្ញុំ ប្រកាសថាឯមីណាថាអាណាដើរមកតាមផ្លូវហ្នឹងប្រកាសហើយណាព្រោះខ្ញុំបានណាត់ជួបគេនៅទីនេះយ៉ាងណាត្រូវតែមកយល់ល្អពេលនេះនាងកេតយើងសមទុកឲ្យហើយល្អជាងថាមិនហ្នឹងសមទៀតហើយហ៎គឺត្រូវតែសមអញ្ចឹងហើយណែរឿងធ្វើឲ្យនាងអាណារលូតកូនមិនមែនជារឿងងាយទេប្រកាសដែលសំខាន់ឱកាសនេះមានតែម្ដងទេណាអញ្ចឹងហើយរឿងនេះផ្លោះស្នៀតមិនបានទេចាប់ផ្ដើមឲ្យលឿនទៅអូខេសមក៏សមខ្ញុំឧទាហរណ៍ថានាងអាណាដើរតាមផ្លូវនេះអឺរួចហើយខ្ញុំធ្វើជាដើរបុកនាងអាណាយ៉ាងខ្លាំងអូចំណែកខ្ញុំដាក់ក្បោបនៅត្រង់នេះដើម្បីឲ្យគេរអិលដួលរួចហើយខ្ញុំធ្វើជាមិនដឹងមិនលឺហើយគេជើរបស់វាឲ្យរអិលដួលធ្លាក់ពីចិន្តានេះទៅហើយអាណានឹងរអិលដួលហើយក៏រមៀលធ្លាក់ទៅខាងក្រោមហើយក៏បោកក្បាលសន្លប់សន្លប់នៅឯក្រោមឯនោះណាសន្លប់ឆឹងដល់ពេលនោះយើងធ្វើជាភ្ញាក់ផ្អើលហើយយើងបញ្ជូនវាទៅមន្ទីរពេទ្យភ្ញាក់ផ្អើលណាគឺបញ្ជូនវាទៅមន្ទីរពេទ្យតែម្ដងហើយខ្ញុំនឹងធ្វើជានិយាយថាអូអាណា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 ឯងកើតយ៉ាងម៉េចនឹងអាណាអាណាអូអាណាអើយអាណាអើអាណាអាណាពធខ្ញុំមិនបានតាំងចិត្តទេពធអាណាកុំកាត់អីសោះណាកុំកាត់អីសោះអាណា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 នាងអាណានៅរលូតកូននេះផាត់ខ្លាចជាកំឡោះម្ដងទៀត អូយយ៉ាងម៉េចនាង ណែអានពេលនេះម៉ែគេយ៉ាងម៉េចដែរគេនៅតែរវើរវាយដល់នេះផាត់ទៀតឬក៏អន់ ណែណែនាងមេណាមិនធម្មតាទេចេះចាក់កម្មាបងកឲ្យមនុស្សប្រុសទៀតណាគេមិនធម្មតាទេ និយាយពីខ្ញុំមែនទេ អត់ទេគ្មានអ្វីទេណែឯនេះក៏អញ្ចឹងដែរនៅក្បែរនេះផាត់ញឹកញាប់ប្រយ័ត្នណាទៅដណ្ដើមមនុស្សប្រុសដែលនាងមេស្រឡាញ់ ទេបើនេះផាត់ឲ្យខ្ញុំចាប់អារម្មណ៍នោះគ្មានផ្លូវទេ អេបើជាបងប្រុសស្រស់សង្ហារបស់គេនោះអូខេមែនទេ ឈ ស្គាល់ទេម្នាក់ហ្នឹងណាកាន់តែឆ្ងាយចូលចិត្តបញ្ជាចូលចិត្តរអ៊ូផ្ដាច់ការគ្រប់បែបយ៉ាងនិយាយស្ដីម្ដងម្ដងមិនយល់ពីអារម្មណ៍របស់អ្នកដទៃទេមនុស្សបែបនេះគ្មានអ្នកណាគេចង់រាប់អានទេ និយាយពីខ្ញុំមែនទេអត់ទេ គ្មាន មានអ្វីទេ ខ្ញុំគិតថាយើងទាំងពីរត្រូវតែចាត់ការធ្វើអ្វីម្យ៉ាងឲ្យនេផាត់និងមេបាននៅក្បែរគ្នាកាន់តែច្រើនពេលត្រឡប់ទៅដល់ប្រទេសថៃកាន់តែយ៉ាប់ជាងនេះទៀត អូយឯងនិយាយងាយពេកហើយកុំភ្លេចថាពេលនេះពួកឯងទាំងពីរសំដែងជាប្តីប្រពន្ធនឹងគ្នាតើមានឱកាសមកពីណាធ្វើឲ្យនិផាត់និងនីមេនៅក្បែរគ្នានោះហ៎ ហើយនាងអានគឺឱកាសនេះហើយណាឯងចាត់ការឲ្យនេផាត់និងមេនេះដើរបែកពីគេនិយាយគ្នារបៀបសង្សារយល់ទេ បានតែធ្វើយ៉ាងម៉េចជួយគិតបន្តិចទៅបានទេ នេះបានគឺយ៉ាងនេះណាអោនតិចឲ្យចិត្តមក អូយជប់សិនជប់សិនអូយអាមោះអាមោះអស់ទៀតអូយអាមោះទៀតហើយណែនាងម៉ែឯងប្រវល់នេះផាត់និយាយគ្នាខ្លះទៅ និយាយរឿងអីខ្ញុំមិនដឹងថានិយាយយ៉ាងម៉េចទេ អូយឯងនិយាយរឿងអីក៏បានដែរណានិយាយរឿងអាកាសធាតុឬក៏និយាយរឿងឆ្កែឆ្មាក៏និយាយទៅ តែខ្ញុំមិនហ៊ាននិយាយជាមួយគេទេ ខ្លាចស្អីគេនាងនេះអើផាតផាតមកអង្គុយត្រង់នេះមកអង្គុយត្រង់នេះទៅណាអង្គុយទៅអង្គុយទៅមានរឿងស្អីទៅហ៎គឺនាងម៉ែនេះមានរឿងចង់និយាយជាមួយឯងតិចណាចំណែកខ្ញុំនេះអខ្ញុំជាខ្ទើយមិនមែនជារឿងខ្ទើយទេខ្ញុំទៅសិនហើយណាអើយអានេះគេការស្អីគេនេះអើម៉ែមានរឿងស្អីទៅហ៎ គឺផាត់ណាហេតុអីបានជាមេឃមិនភ្លៀង ហេតុអីបានជាមេឃមិនភ្លៀងហីហឺខ្ញុំមិនដឹងទេហើយសួរធ្វើអីហ៎ គ្មានអីទេអឺផានផាត់ដឹងទេថាមេឈ្មោះអី មេអូយកាស្អីគេនេះហ៎ អើយកាហ្វេនេះមិនផ្អែមសោះខ្ញុំទៅថែមស្ករមួយផ្លែតណាអើយ អូយ ម៉ែខ្ញុំសុំទោសណាខ្ញុំមិនបានតាំងចិត្តទេនេះផាណាជួយជូតឲ្យម៉ែបន្តិចទៅនេះចុះមិនក៏ឲ្យមិនជូតទៅព្រោះពួកខ្ញុំជាខ្ទើយមិនមែនជារឿងរបស់ខ្ទើយទេឲ្យលឿនជូតទៅជួយឲ្យម៉ែផងទៅនេះបានហើបានចាំខ្ញុំជូតឲ្យណាម៉ែអូយសាមអស់មកមកមកខ្ញុំជូតឲ្យអើមកអូយសាមអស់ ក្នុងបេះដូងមិនដែលគិតផ្សង ផានពួកបារាំងមើលមកច្រើនណាស់ អូអញ្ចឹងហ៎ប្រាជាពួកគេគិតថាយើងជាសង្សារនឹងគ្នាហើយយ៉ាងម៉េច គិតដល់ណានឹង អឺស្ងួតហើយអូខេ ចំនៅក្បែរសួនចរណៃពេលបងបាយទឹកភ្នែកអូនហូរ ដែលជើងដើរនេះហៅថាស្ពានកូដេនជូរ៉ូលីហើយស្ពាននោះស្ដាំដៃ Pyraminster ហើយនាឡិកានោះគឺ Nagery Basin ណា ជួបសាស ស្រីមានផ្ទៃពោះ2ខែពោះតូចបែបនេះហ៎លោកណាដុនណែមកដែរពិតជាចៃដន្យណាស់នេះចៃដន្យអីទៅគឺមីណាតែណាលោកដុនមកតែអូបានណាត់គ្នាហេតុអីក៏លោកប្រាប់ខ្ញុំហេតុអីបើសិនជាយើងណាត់នោះនាងមិនមកទេហ៎អត់ទេជឿមិនបាននិយាយបែបហ្នឹងទេណាចូលមិត្តភក្តិរបស់នាងបាត់ទៅណាអស់ហើយអើយពួកគេមកទីនេះញឹកញាប់ណាស់អាចទៅកន្លែងផ្សេងផាត់ដែរចាតើគេឲ្យខ្ញុំមកដើរជាមួយលោកនឹងអីអឺលោកណាដុនណាខ្ញុំថាយើងទៅខាងនោះទៅណាខាងនោះតាតែមកតាមខ្ញុំមកណាតាតែតាខាងនេះណាខាងនេះអូហេតុអីក៏នេះមកតាមមកមកតែមុនទេទៅចេញពីខ្ញុំទៅគឺខ្ញុំប្រាប់ថាឲ្យចេញទៅគឺថាលោកណាដុនចេញភ្លាមទៅណាគឺនាងកំពុងតែនៅលើខ្ញុំណាឲ្យខ្ញុំចេញបានយ៉ាងម៉េចទៅហ៎មើលទៅនេះអូយនាងយ៉ាងម៉េចទៅហើយមានឈឺពោះទេខ្ញុំមិនអីទេអើមីណាឆាប់ទៅសុំតោគេទៅហើយហើយអឺអាណាអាណាអូយអាណាអាណាអាណាយើងសុំតោណាអាយយ៉ាងម៉េចទៅហើយសុំតោអីនេះនាងគិតថាយើងល្ងងមិនដឹងឯងថានាងចង់ធ្វើបាបយើងនោះកុំខាងអីណាអាណាគ្មានអ្នកណាចង់ធ្វើបាបនាងទេពេលនេះមីណាគេដឹងខ្លួនខុសហើយគេសុំតោឯងហើយមិនទេនាងជាពួកតែមួយឈប់និយាយទៅនាងឈប់ថាឲ្យពួកយើងបានទេទាំងអស់នេះយើងប្រាប់ហើយថាជាកំហុសរបស់យើងដែលយើងប្រហែលធ្វើឲ្យនាងនឹងធ្លាក់មកបើចង់ស្ដីបន្តស្ដីបន្តឲ្យខ្ញុំមកមិនទេមីណារឿងប៉ុណ្ណឹងគ្មាននរណាគេប្រកាន់ទេលោកមិនប្រកាន់តែខ្ញុំប្រកាន់នេះនាងយ៉ាងម៉េចហ្នឹងមានណាគេប្រាប់ហើយថាគេសុំទោសណាគ្មានចេតនាទេគ្មានចេតនាច្រើនខ្ញុំចង់ដាក់ស្មាទៅហើយបើលោកមិនដឹងអីណាលោកបិទមាត់ទៅខ្ញុំជាបងថ្លៃនាងណានិយាយស្ដីខ្លាចចិត្តខ្ញុំខ្លះផងទៅបានទេអឺលោកណាដូណាកុំថាឲ្យអាណាអីខ្ញុំប្រាប់ហើយតើថាទាំងអស់នេះជាកំហុសរបស់ខ្ញុំអាណាយើងសុំទោសណាឲ្យយើងសំពះឯងក៏បានដែរមិនចាំបាច់ទេមិនចាំបាច់ទេនេះស្អីទៅហ៎រឿងប៉ុណ្ណឹងហេតុអីក៏គិតច្រើនខ្លាំងម្ល៉េះខ្ញុំមិនយល់ទេនេះជាខ្វះគេទេហ៎មនុស្សច្រើនណាស់